ແນ່ສວມແມ່ນិងຊົມກະເຕືផ្សາບານໄຕມາຖຸញຫຼັງຊານດັ່ງປະມານជួយນະໄຕນີ້ហើយເຄີຍເອັຈັງອີ່ຄືຖ້າឲ្យອັງຄົນອ້າຍລຽງຄົນອ້າຍອັງຄົນອ້າຍໃຫ້ໄຕບໍ່ຖ້າອັງຈອງឲ្យ છ ັ້ນນະຕົນຖ້າອັງឲ្យຄ່ອຍສົບອັນຈັ່ງບານສັດວີ છ ັ້ນໃຫ້ថ្ងៃນີ້ຄືນຶກເຄີຍນົມបະຈົກຕັກໄຕຝ່າຍແມ່ອີ່ຈັ່ງນະបងប្អូនຕໍ່ໄປລງເຍີຍັງອັດຈອງຍາມສັດຊານອາດຍາມຊີໄຕជាមួយនឹងສະຫຼັດជាមួយອີ່ໃຫ້ເຈີອາດຊາ មិននឿយចាឆារសជាតិវិញដិតដោយយើងឆាមនោសាច់គោអញ្ចឹងណាបន្តយើងញ៉ាំជាមួយនឹងត្រីនឹងវិញផ្តុបគ្នានិយាយថាចាប់ជាតិឆ្ងាញ់មែនតេននៅពេលធ្វើម្ហូបស្វាមីនឹងខ្ញុំក៏តែងតែមកជួយលាងបន្លែហាន់បន្លែចាធ្វើអញ្ចឹងបានយើងឆាប់បានញ៉ាំទាំងអស់គ្នាហើយយើងមានម៉ាស៊ីន Panasonic នេះតែមួយគ្រឿងទេគឺចាំសាច់កបានឈូសមាត់មាត់កបានចាឈូសស្ដាងស្ដាងសរសៃសរសៃកបានឬក៏ស ্লাই សកបានដែរធ្វើបាន4-5ម៉ូត គេមែនតែនទៅធ្វើបានបួនដប់មោតហាន់ជ្រុងជ្រុងតូចតូចក៏បានដែរដូចបន្លែក្រុតអីបើសិនតែយើងញ៉ាំទៅអាសាល្មូរពោះយើងអាចយកវាមកឈូសឲ្យស្ដើងអញ្ចឹងដល់ម៉ាស៊ីនហ្នឹងឈូសទៅស្អាតងាយញ៉ាំទៀតចាចាស់ចាស់ក៏តាពាស្រួលដែរហើយនៅពេលដែលនេះខ្ញុំប្រាប់ថាទៅផ្សារទិញត្រីឲ្យបានច្រើនជាងសាច់មកទុកញ៉ាំពេលល្ងាចណានេះស្នាដៃស្ ዋ មីនេះខ្ញុំក៏ទៅទិញបានហើយបងប្អូនចាគេហៅតាកាណូហាហើយខាងនេះគេហៅប៊ូដៃ ត្រីប៊ូដៃនឹងសាច់វារៀងទុនជាងត្រីមិញបើត្រីមិញសាច់វារៀងឆ្ងាញ់ដូចត្រីនៅទលីយើងអញ្ចឹងចាំប៉ុន្តែវាជាត្រីសម្មុតទេហើយនេះបើត្រីប៊ូដៃនេះថ្មិញឡើងប្រហែលជួរឯងបងប្អូននឹងខ្ញុំគ្រាន់តែឃើញមុខត្រីនឹងហើយដឹងតែបកគលទូនីតិឲ្យស្វាមីនេះខ្ញុំហើយឆ្លៀតមកបង្ហាញថាថ្មិញប្រហែលជួរទៀតអើយតកងហង តែលើគឺគាត់ជាអ្នកเลี้ยงត្រីហើយនឹងអាំងត្រីតាមបត្រីប៊ូដៃនេះគេធ្វើសាស៊ីមីញ៉ាំគេញ៉ាំឆៅត្រីទាំងអស់ហ្នឹងគឺគេញ៉ាំឆៅទេនៅជប៉ុននេះបតែអ្នកខ្ញុំវិញឲ្យតែឃើញត្រីអ៊ីចឹងណឹកឃើញត្រីអាំងទឹកត្រីផ្អែមនឹងប្រចុកអីអ៊ីចឹងទៅបំពងក៏អត់បំពងដែរយើងអាំងយើងរុយអំបិលវិញតិចទេណាដើម្បីឲ្យវាស្រួយហើយមានជាតិហើយយើងអាំងវាយើងច្រិញ្ចឹមខ្លាំងតិចទៅហើយយើងដាក់អាំងត្រីចូលទៅទៅបេះជី បាជិរុដែលយើងដាំនៅសួនផ្លែក្រ ாய் ផ្ទះក៏ដូចជាយើងមានក្រតមានសតចាចង់ផ្ដោបញ៉ាំជាមួយនឹងนมបចុកយើងណាហើយនេះស្ព័មវិញខ្ញុំគាត់មកជួយធ្វើឲ្យហើយនឹងខ្ញុំប្រើนมបចុកបែបជប៉ុនគេហៅមីស៊ូមែនណាបងប្អូនមីស៊ូមែននេះយើងដាំទឹកឲ្យពុះទៅហើយយើងយកទៅចាក់ដាំលឿនណាចង់និយាយទៅធ្វើញ៉ាំនៅផ្ទះខ្លួនឯងចង់ញ៉ាំนมបចុកអីវាសម្ដែងទៅនឹងนมបចុកខ្មែរហើយ រសៃរបស់វាគឺអញ្ចឹងបងប្អូនចាមានរបៀបរបស់ហ្មងដាក់មកកញ្ចប់មកត្រង់ត្រង់ភ្លឹងដល់ទៅពេលយើងយកទៅស្ងោរអីញ៉ាំអីក៏ស្រួលដែរវាខ្លីៗអញ្ចឹងណាខាងនេះមានអ៊ូដុងចாចង់ញ៉ាំមុខបែបថាម្សៅវិញទុនទុនបែបម៉ូជីម៉ូជីអីអញ្ចឹងណាយើងញ៉ាំមីអ៊ូដុងក៏បានដែរ ដែលទៅតំពីនឹងឆ្ងាញ់ដូចគ្នាខ្ញុំរេកមែនហ្មងបងប្អូនច្នាមប្រអប់មិញណាគឺគេមានលក់មកជាប្រអប់មួយឈុតគេមានទឹកសុប PIN A ឲ្យស្រេចទៀតបើយើងអត់ចង់ប្រើទឹកសុបគេយើងអាចយកមកឆ្នៃធ្វើអីផ្សេងក៏បានដែរ ទឹកស៊ុបប៉េបជប៉ុនអញ្ចឹងយើងអាចធ្វើញ៉ាំនៅផ្ទះបានគេមានដបទឹកស៊ុបហ្មងណាបងប្អូនចង់គ្មងតើមើលនៅក្នុងផេក Melody Tokyo ផេកផលិតផលពីជប៉ុនបងនាងខ្ញុំណាឬក៏ផ្សារតាមផេកលក្ខណៈ Lifestyle อื่นក៏បានដែរស៊ុររោគទឹកស៊ុបស៊ុយឺចាគេយកទលាជាមួយទឹកឬក៏ដាក់បន្ថែមទៅក្នុងទឹកស៊ុបកតាវយើងអីមានជាតិឆ្ងាញ់ហើយមីស៊ូមេនហ្នឹងក៏ចាប់ក៏ចាប់អញ្ចឹងដាក់ស្ងោទៅបានឆ្ងាញ់ដែរញ៉ាំម្នាក់ឯងអីអត់ចង់អស់ទេបងប្អូន យើងស្ងោម្ដងមកកចបអីចឹងណាញ៉ាំនៅពេលល្ងាចក៏បានដែរហើយស្ព័មីនឹងខ្ញុំភ្លូកលហូតហ្មងនិយាយទៅឲ្យតែថាហាន់បលាយស ্লাই បលាយគឺថាភ្លូកគ្រប់មុខលហុងក៏ភ្លូកអានេះម៉ត់ល្អមែនតើឈូសមកសសៃតូចតូចក្រត់អីហ្នឹងគឺថាភ្លូកអីហើយយូរយូរអង្គុយសើគាត់ឯនេះប៉ាបគាត់ថាត្មមតាឈ្អិនមហូបអស់ហ្នឹងច្អែតល្មមចាគាត់ថាញ៉ាំダイエットហើយភ្លូកទៅចង់ដឹងរសជាតិបលាយស្រស់ស្រស់ហ្នឹងមិនដែរ នេះគេហັນមកຫຼັງមាត់មាត់ត சை ត சை ក៏ដូចយើងអាចហັນឌុំឌុំទូចទូចដាក់ទៅអញ្ចឹងក៏បានឬក៏ដាក់ហັນកងកងត្រង់ត្រង់ក៏បានដែរនេះដោយសារតែស្វាមីនឹងខ្ញុំគាត់ពុះហើយយាយដំបូងយើងທາງស្លាយយូបងប្អូនអញ្ចឹងពុះជាពីបានសុកចូលទៅក្នុងម៉ាស៊ីននឹងបានណាដល់ហើយនឹងខ្ញុំថាជ្រុលជាស្លាយទៅ ចាស់ចូលឲ្យម៉ត់បដោយទៅយើងបដូរក្បាលវាតិចណានេះក៏រត់ឲ្យបងប្អូនមានកូនក្មេងតូចឬក៏មនុស្សចាស់នៅផ្ទះចាស់ដែលគាត់ពិបាកតាពីអញ្ចឹងណាឬក៏យើងអត់ចង់ឲ្យរមូពោះរស់ដងញ៉ាំករត់ម្ដងម្ដងអត់បានច្រើនេះញ៉ាំបានតិចនោសាតែធំធំហើយយើងតាពីអត់សូវម៉ត់ដល់ដល់ទៅពេលលើគឺយើងមានវិធីឈូសឲ្យបងប្អូនយើងឈូសអញ្ចឹងដាក់គួងដាក់អីក៏ឆ្ងាញ់ដែរស៊ូញ៉ាំនេះយើងគ្រាន់តែកាច់កលឹសកន្លែងនេះគឺយើងអាចបដូរម៉ូតមកហាន់ ចាសបើសិនជាយើងបត់ទៅខាងស្ដាំហ្នឹងគឺហ handle ស្ដាងស្ដាងបត់ឲ្យអស់បើយើងបត់មកឆ្វេងគឺយើងឈូសដូចមិញឈូសសរសៃក្រត់មិញចានិយាយទៅប្រទេសមួយនេះក្បាលមួយនេះគេបដូរបានពីរតម្រុងណាបងប្អូនហើយក្បាលបដូរផ្សេងទៀតមាន3 4ទៀតនឹងខ្ញុំអត់ទាន់បានបង្ហាញជូនេះចាប្រភេទនេះគឺយើងអាចឈូសស្លឹកក្រីអីបានយើងដាក់គ្រាន់តែដាក់ចូលមកប៉ណ្ណឹងរុញចុចទៅក្រោមចុចទៅក្បាលមិនសិននឹងបានហើយ ហើយយើងអត់ល ूक ដៃចូលទៅទៀតទេបើមិនហើយដល់ទំនេហើយគេមានប្រដាប់រុញគេទៅទៀតចាមានជួរមួយណានេះយើងបើកមើលទៅស ্লাই មកឡើងស្ដាងយើងយកទៅផ្ទប់ជាមួយនឹងទឹកត្រីផ្អែមឯងហ្នឹងក៏ស្រួលដែរនេះស្ដាងអញ្ចឹងស្រួលទៅពីមែនទេនិយាយទៅមានម៉ាស៊ីន Panasonic នេះនៅផ្ទះមួយហ៎មែនស ্লাই ទៅបន្លែទេមិនមែនហាន់ទៅបន្លែជុបបន្លែទេគឺយើងចាំសាច់បានទៀតងាយមែនទេហើយគេគ្រាន់តែប្រើជាមួយនឹងដុំបន្លែងផ្្លឹងសម្រាប់អ្នកនៅខ្មែរ បងប្អូនគាត់ជួយចាត់ព្រាគ្រឿងលេខទំនិចបោះជប៉ុនអីគឺគាត់មាននំបំឡែងភ្លើងនៅផ្ទះហើយស្វាមីនេះខ្ញុំគាត់ជួយរៀបប្លែដាក់អាំងត្រីហើយត្រីយើងធំក្លិនឡើងឈ្ងុយពេញផ្ទះអូឡើងកោពុះគ្រុគ្រុហ្មងចានេះអាំងឡើងខ្លោចអញ្ចឹងបានវាឆ្អិនដល់កੰងក្នុងពួកឯងយើងអាំងទាំងមូលតែម្ដងអត់មានហាន់អត់មានវះពោះអត់មានធ្វើអីទេហើយយើងបោកសបកវាមកសាច់ឡើងផ្អែមហ្មងត្រូវជាមួយនឹងទឹកត្រីប៉ះហិមយើងទឹកត្រីយើងអត់ធ្វើរាវអីទេគឺយើងធ្វើបាយត្រី អីនេះនឹងខ្ញុំចាប់ដើមញ៉ាំមីអូយសាច់គេឡងស្តៀងទៅនឹងត្រីទលាយើងដែរឆ្ងាញ់ th ៃហ្នឹងបើ th ៃមួយទៀតសាច់វាយើងផុយជាងតិចនេះបកសបកម៉ោអញ្ចឹងណាមានជាតិចាយើងអាំងហ្នឹងយើងរួយអំបល់តិចតិចទៅសាច់ត្រីយើងញ៉ាំទៅដឹងឆ្ងាញ់ណា ហើយពេលល្ងាចយើងមានម្នាស់នៅក្នុងទូតកអញ្ចឹងយកទៅឆាធ្វើដូចយើងឆាសាច់គោជាមួយម្នាស់អញ្ចឹងរសជាតិបែបថាដុតឆ្ងាញ់អញ្ចឹងមកណាបន្តខ្ញុំយកទៅចលក់ផ្ជាប់ជាមួយនឹងត្រីរបស់យើងចាយើងអត់ញ៉ាំបែបទឹកត្រីកาะកុងអីចលក់ទៀតទេចាញ៉ាំទៅឆ្ងាញ់ខ្លាំងមែនទេហើយយើងអត់ញ៉ាំសាច់ទេនិយាយទៅថ្ងៃណាដែលយើងជិះអត់ញ៉ាំសាច់គោសាច់ជ្រូកសាច់មាន់បានណាយើងបដូរមកញ៉ាំត្រីជំនួស ជួនកាលគឺយើងព្យាយាមញ៉ាំបន្លែជំនួសតែម្ដងនៅក្នុងមួយសប្តាហ៍យើងធ្វើអ៊ីចឹងឲ្យបានម្ដងពីរដងអ៊ីចឹងណាបងប្អូនបើមិនអ៊ីចឹងទេមួយថ្ងៃមួយថ្ងៃគឺថាញ៉ាំតែសាច់ទេនេះផ្កាហ៊ីកាម៉ាណារបស់នាងខ្ញុំរីកមកពណ៌លឿងមួយទៀតហើយឯមុនរីកពណ៌លឿងខ្ចីហើយក្រោយនឹងដូចចាំបានថាដាំពណ៌ផ្កាឈូកចាំអួតមើលទាំងអនខ្នីថាមានរីកមកទៀតអត់វារីកបន្តក៏ទុយគ្នាហ្មងអត់រីកពេលជាមួយគ្នាទេអរគុណច្រើនសម្រាប់ការទស្សនាចា៎យើងជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាបាយបាយ